សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកញ្ញាសុភ័ក្រកុសមាកំពុងតែកើតជំងឺមួយដែលកំពុងតែស្វែងរកគ្រូពេទ្យពូកែភ្នំពេញថ្មីបើកញ្ញាសុភ័ក្រកុសមាជាតារាដែលមានប្រជាប្រិយភាពខ្លាំងកំពិតមែនតែពិធីការនីដ៏ឆ្នើមរូបនេះមិនដែលមានរឿងអាស្រូវក្នុងសង្គមសិល្បៈម្ដងណានោះទេជាក់ស្ដែងកាលពីប៉ុន្មានម៉ោងមុននេះកញ្ញាសុភ័ក្រកុសមាជាពិធីការនីដែលមានសម្បល់សាអែមរូបនេះបានបង្ហោះសារមួយនៅលើបណ្ដាញសង្គម Facebook ដែលមានការភ្ញាក់ផ្អើលខ្លាំងមែនទែនពីបណ្ដាអ្នកគាំទ្ររបស់ខ្លួនរួមជាមួយគ្នានោះដែរនាងបានសរសេរថាមានបងប្អូនណាស្គាល់ពេទ្យពូកែខាងតម្រងនោមទេខ្ញុំមានបញ្ហាធំដោយសារការងារច្រើនចូលចិត្តទប់ទឹកនោមបណ្ដាលឲ្យបាត់ជើងតូចចេញឈាមអញ្ចឹងសូមបងប្អូនជួយប្រាប់ខ្ញុំផងដោយឃើញសារទាំងនេះធ្វើឲ្យបណ្ដាហ្វេនរបស់នាងសម្ដែងពីក្តីបារម្ភយ៉ាងច្រើនទៅកាន់រូបនាងព្រោះថាមិននឹកស្មានថានាងកំពុងតែកើតជំងឺនេះតាំងពីវ័យក្មេងបែបនេះនោះទេនេះក៏ជាសារក្រើនរំលឹកដល់បងប្អូនទាំងអស់គ្នាដែលឧស្សាហ៍ទប់ទឹកនោមដោយការរវល់អាចបណ្ដាលឲ្យមានបញ្ហាយ៉ាងធ្ងន់ធ្ងរដោយកញ្ញាផងដែរ